ធនាគារពិភពលោកវិស័យទេសចរកម្ពុជាដើរថយក្រោយថៃនិងវៀតណាមឆ្ងាយណាស់របាយការណ៍បច្ចុប្បន្នភាពសេដ្ឋកិច្ចកម្ពុជាដែលចេញផ្សាយដោយធនាគារពិភពលោកនៅពេលថ្មីៗនេះបានលើកឡើងថាការទាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យមកកាន់ប្រទេសរបស់ខ្លួនកម្ពុជាដើរពីក្រោយថៃនិងវៀតណាមនៅឆ្ងាយនៅឡើយនៅក្នុងឆ្នាំ2017កម្ពុជាស្រូបបានភ្ញៀវទេសចរអន្តរជាតិ 5.6 លាននាក់ខណៈឯថៃទទួលបាន 35.4 លាននាក់និងវៀតណាមទទួលបាន 12.9 លាននាក់បើច្របាច់បញ្ចូលគ្នាជាមួយប្រទេសជិតខាងទាំងនេះកម្ពុជាចាប់យកភាគរយភ្ញៀវទេសចរបានតែ 10% តែប៉ុណ្ណោះធ្លាក់ចុះពី 12% នៅឆ្នាំ2014នេះបង្ហាញពីការមិនបានទាញប្រយោជន៍ច្រើននៅឡើយខណៈដែលកម្ពុជាមិនទាន់ជោគជ័យខ្លាំងក្លាក្នុងការទាក់ទាញភ្ញៀវទេសចរនៅឡើយទេដែលបានដើរកំសាន្តនៅឯប្រទេសជិតខាងឲ្យបន្តចូលមកប្រទេសកម្ពុជាផ្ទាល់ខ្លួនឯងនេះគឺជាការគូបញ្ជាក់របស់របាយការណ៍ដដែលត្រឹមតែ 5% ប៉ុណ្ណោះនៃទេសចរដែលចូលវៀតណាមបានហួសមកលេងនៅកម្ពុជានិង 13.5% ប៉ុណ្ណោះនៃទេសចររបស់ប្រទេសថៃហួសមកប្រទេសកម្ពុជារបាយការណ៍ដដែលបានបង្ហាញទៀតថាច្រើនជាង 80% នៃទេសចរដែលមកកម្ពុជាគឺជាភ្ញៀវថ្មីសុទ្ធសាធឬក៏ភ្ញៀវដែលមកលេងកម្ពុជាជាលើកដំបូងនេះក៏ព្រោះតែផលិតផលនិងគោលដៅទេសចររបស់កម្ពុជានៅមានកម្រិតរបាយការណ៍បន្ថែមថាកម្ពុជាអាចរៀនសូត្រពីវៀតណាមដែលបានអនុវត្តកំណែទម្រង់នៅក្នុងឆ្នាំ2016និងបានធ្វើឲ្យទេសចរគេកើន 30% កំណែទម្រង់ទាំងនោះរួមមានការអនុវត្តច្បាប់ទេសចរគោលនយោបាយលើកទឹកចិត្តការវិនិយោគក្នុងវិស័យទេសចរនិងលើកកម្ពស់ការបណ្ដុះបណ្ដាលធនធានដើមជាដើមកម្ពុជាគួរចាំបាច់ដាក់ចេញគោលនយោបាយដើម្បីជំរុញកំណើនទេសចរឲ្យចំចំតែម្ដងរបាយការណ៍លើកឡើងដូច្នេះថាគោលនយោបាយគួរតែមើលទៅលើផ្នែកនៃតម្រូវការលើសពីអ្វីដែលផ្ដល់ឲ្យទេសចរនៅថៃនិងវៀតណាមទីផ្សារសក្តានុពលទំនងជាត្រូវរួមបញ្ចូលអេកូទេសចរជាពិសេសទេសចរបែបទស្សនាសត្វព្រៃដើរព្រៃឡើងភ្នំគណៈទឹកដីកម្ពុជាគ្របដណ្ដប់ដោយតំបន់ឧសៀននិងអភិរក្សយ៉ាងធំហើយពោពេញទៅដោយជីវៈចម្រុះកម្ពុជាត្រូវអភិវឌ្ឍយុទ្ធសាស្ត្រដើម្បីទាក់ទាញភ្ញៀវទេសចរអន្តរជាតិព្រមជាមួយនឹងការតភ្ជាប់ទៅនឹងទីតាំងទេសចរសំខាន់ៗរបស់ប្រទេសថៃនិងវៀតណាមនេះជាការបន្ថែមរបស់របាយការណ៍ធនាគារពិភពលោកនៅពេលថ្មីៗនេះផងដែរ